គោឡើងខ្ទះមួយមុខហ្នឹងធ្វើស្រួលខ្លាំងមែនតើចិត្តចូលឆ្នាំអញ្ចឹងបើសិនជាយើងបានធ្វើញ៉ាំជុំគ្រួសារឬក៏បងប្អូនពួកម៉ែអីត្រូវម៉ាច់មកអ្នកគ្នាទៅដើមគ្នាញ៉ាំមកម្នាក់មួយម៉ាត់ម្នាក់ម៉ាត់ចឹងហើយនេះក៏ជារបៀបធ្វើរបស់ខ្ញុំដែរខ្ញុំប្រើសាច់គោជាប់ខ្លាញ់ហ្នឹងចំនួនកន្លះគីឡូអ្នកគ្នាបន្លែខ្ញុំរៀងច្រើនដែរអញ្ចឹងទៅយើងធ្វើការហាន់សាច់គោហ្នឹងជាស្ដាងស្ដាងល្មមល្មមទៅណាយើងហាន់វាជាតតឹងហាន់តតឹងសាច់កុំឲ្យវាស្វិតពេលដែលហាន់ហើយខ្ញុំបន្លែអំបិលបន្តិចប្រេងខ្យងម្រេចហើយនិងម្សៅម្ទេសដែរអ្នកគ្នាដាក់ម្សៅម្ទេសអញ្ចឹងទៅធ្វើឲ្យសាច់គោយើងវាមានពណ៌ក្រហមស្អាតតមកទៀតធ្វើការដាក់ពងមាន់ចំនួន2គ្រាប់ហើយយើងយកវានឹងទៅវាយចូលគ្នាអញ្ចឹងមកអ្នកគ្នាចំចាក់ចូលក្នុងចានស្អាតមួយឃើញណាវាក្រហមស្អាតចឹងហ្មងហើយខ្ញុំបុកខ្ទឹមសនិងម្ទេសហើយហាន់ក្រូចឆ្មាដើម្បីធ្វើជាទឹកត្រីកកុងខ្ញុំគិតថាបងប្អូនប្រហែលជាចេះធ្វើអញ្ចឹងទៅខ្ញុំមកសម្បានក្អក្បែរទេយើងច្បាច់ក្រូចឆ្មាទៅដាក់ទឹកត្រីប៊ីចេងស្ករអីហ្នឹងអ្នកគ្នាប្រៃប៉ែមតាមចំណងចំណូលចិត្តប៉ុណ្ណឹងគឺហើយប៉ុន្តែអ្នកគ្នាក៏រងទៅធ្វើគោឡើងភ្នំមានទឹកស៊ុបហត់ទេប៉ុន្តែធ្វើរួចរាល់ហើយភ្លេចមើលឆ្នាំងឆ្នាំងនៅតូប៉ែខ្ញុំអញ្ចឹងទៅក៏ឃើញតែឆ្នាំងខ្ទះខ្មៅហ្នឹងក៏ធ្វើគោឡើងខ្ទះហ្មងទៅខ្ញុំលាបប័រវាបន្តិចឲ្យឈ្ងុយហើយខ្ញុំដាក់សាច់គោខ្ញុំចូលអ្នកគ្នាយើងអាំងវាតវាឡើងក្រៀមបន្តិចទៅជំយើងដាក់បន្លែចូលគោឡើងភ្នំបងប្អូនចង់អេដអីចូលទៅក៏បានដែរតាមចំណងចំណូលចិត្តរបស់ខ្ញុំដាក់តែ4មុខហ្នឹងទេហើយខ្ញុំឃើញវារៀងស្ងួតពេកខ្ញុំចាក់ទៅដល់គោឆៅលើហ្នឹងតិចអ្នកគ្នាវាមានទឹកចឹងទៅវាឆាប់ឆ្អិនដាក់ដាក់ទៅដល់គោឆៅចឹងទៅធ្វើឲ្យវា creamy កណ្ដាលឆ្ងាញ់ហ្មងគោឡើងខ្ទះញ៉ាំខ្វែងដៃខ្វែងជើងចឹងឆ្ងាញ់ណាស់អ្នកគ្នាបើសិនយើងញ៉ាំជុំបងប្អូនអីអញ្ចឹងក៏ឆ្ងាញ់ម្យ៉ាងដែរគ្រាន់ថាយកអត់មានទឹកស៊ុបហត់ដូចជាគោឡើងភ្នំចឹងបងប្អូនអាចសាកយកទៅរៀនធ្វើបានអរគុណ bye bye.